lại những việc set password đây chắc thằng lớn enter password chắc biên đạo nó password là dùng chấm lọc việc chắc là password ok anh ấy dùng là password là password thằng lớn đã thằng lớn ok chắc là những môn tự sale ok chắc là sale luôn lọc tầm đầu chắc không có ai thay bán của bạn password nữa chắc báo chốt viên nó lọc password viênបងប្អូនអ្នកស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់វីដេអូរបស់ខ្ញុំបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយចង់មកចែករំលែកបងប្អូនអ្នកគ្នាវីដេអូនោះនិយាយអំពីការដាក់ password នៅលើ browser Chrome អញ្ចឹងការដាក់ password នេះដើម្បីសុវត្ថិភាពទៅលើ browser ដែលយើងកំពុងប្រើប្រាស់អត់ចង់ឲ្យគេបើកចូលទៅក្នុង browser មួយហ្នឹងហើយ browser មួយហ្នឹងបើសិនបើយើងគិតថាវាសំខាន់បងប្អូនចង់ឲ្យពីណាបើកចូលបងប្អូនអាច set password បានអញ្ចឹងដើម្បី set password បានបងប្អូនបើកចូល browser ណាដែលបងប្អូនចង់ log វាឧទាហរណ៍ខ្ញុំមាន browser នេះមួយខ្ញុំចង់ log វាអញ្ចឹងយើង double click លើវាដើម្បីបើកចូលទៅក្នុងផ្ទុយបងប្អូនចុចដល់ឡើយនេះបងប្អូនយកចុចលើ track 3ហ្នឹងមកហើយបងប្អូនយកពាក្យថា extension ហើយបងប្អូនដាក់បងប្អូនមានពាក្យថា manage extension អញ្ចឹងដល់ឡើយនេះបងប្អូនមើលខាងឆ្វេងបងប្អូនយកពាក្យថា Chrome Web Store คลิกលើវាមកអញ្ចឹងវានឹងដល់ឡើយនេះយើងលោតទាំងឡើយនេះបងប្អូនចូលកន្លែងពាក្យថា search extension and ដឹងបងប្អូនវាយពាក្យថា Chrome lock ខ្ញុំដល់ឡើយបងប្អូន enter មកថតទៀតបងប្អូនចូលនៅលើនេះចុចខាងលើវាដាក់ថា set password for your browser Chrome lock double click លើវាមកអញ្ចឹងដល់ឡើយនេះយើងadd to Chrome ដល់ឡើយយើងចុច add extension អូខេដល់ឡើយនេះវាឲ្យយើង set password ហើយអញ្ចឹងខាងលើ enter password អញ្ចឹងយើងដាក់មក password ណាដែលយើងចង់ log វាអញ្ចឹងដាក់ password អូខេអានេះយើងដាក់ password ឡើយនេះ password ខាងលើដាក់លើខាងលើអូខេអញ្ចឹងដល់ឡើយនេះបងប្អូនចុចពាក្យ save អូខេអញ្ចឹងគាត់មាន save ហើយយើងលោត clock តែម្ដងអញ្ចឹងបងប្អូនអាចតែបានបងប្អូនច្បាប់ browser នេះបងបើកចុះវានឹង lock password វាអាចឲ្យយើងបើក browser មួយនឹងប្រើប្រាស់បានទេអញ្ចឹងចូល lock មកក្នុងការថាអ្នកដែលដឹងមួយនឹង browser មួយនឹងខូចអាចយកប្រើប្រាស់បានទេអញ្ចឹងមានន័យថាគាត់ដឹងក៏ប៉ុន្តែយើង lock password សោះអូខេអញ្ចឹងខ្ញុំសាក់តែបានខ្ញុំបើក password ឲ្យខ្ញុំ lock ហ្នឹង enter មកអញ្ចឹងយើងអាចប្រើប្រាស់ password នឹងបានធម្មតាអូខេអញ្ចឹងវីដេអូមួយនេះខ្ញុំមានប៉ុណ្ណឹងសម្រាប់ចែករំលែកបងប្អូនទាំងគ្នាក្នុងការ set up password ទៅលើកម្មវិធី Chrome អូខេអរគុណបាយបាយ